មានកន្លែងណាល្អមើលខ្លះក្នុង episode ថ្មី Hello សួស្តីអ្នកទាំងអស់គ្នាជួបមួយខ្ញុំម្ដងទៀតហើយក្នុងសាច់រឿង One Piece ក្នុង episode ថ្មីតើមានអ្វីកើតឡើងខ្លះតោះយើងចូលវីដេអូរបស់យើងទាំងអស់គ្នា Let's go។ ចំណុចសំខាន់ទីមួយយើងឃើញថា Luffy ក៏បានហក់ទៅប្រជុំមុខជាមួយនឹង Kizaru ដោយមិត្តចាស់ដែលជាគូសត្រូវចាស់ហើយមុខក៏កញ្ចាស់ផងដែរហើយ Luffy ក៏បានហក់មកប្រជុំមុខជាមួយនឹង Kizaru បន្ទាប់មក Kizaru ក៏បានសួរនាំ Luffy ហេយើងខានជួបគ្នាយូរហើយយើងក៏លេមើល Luffy វិញគាត់គឺជាបរិសម្នាក់ដែលយើងអាចនិយាយបានថាគ្មានខ្វល់ពីអាណានោះទេបើគាត់ចុះមកហើយមិនវាយគ្នាគាត់ក៏មិនចុះមកទេ Luffy ក៏បានប្រើជាមួយនឹងលបឿនយ៉ាងលឿនដើម្បីហក់ទៅធាក់ Kizaru យើងឃើញថាលបឿនរបស់ Luffy ឥឡូវពិតជាលឿនខ្លាំងមែនទែនមួយជើងរបស់ Luffy គឺ Kizaru ទប់ជាប់គឺគ្មានបញ្ហាអ្វីនោះទេសម្រាប់ Kizaru ហើយយើងក៏លេមើលខាង Kizaru វិញគាត់ទប់ទល់យ៉ាង easy មកក៏បាននិយាយថាអូឯងពិតជាឆ្លើយខ្លាំងមែនទែន Luffy ក៏បានធ្វើការលេងពាក្យសម្ដីទៅកាន់ Kizaru ក៏បាននិយាយថា Kizaru ខ្ញុំគឺបានខ្លាំងជាងមុន100ដងក្នុងរយៈពេលតែ2ឆ្នាំប៉ុណ្ណោះនឹងឯង part ទី2យើងឃើញថា Luffy បានបើកជាមួយនឹង gear ទី4របស់គាត់ដើម្បីវាយប្រហារទៅកាន់ Kizaru ហើយយើងឃើញថាលបឿនរបស់ Luffy វាយប្រហារទៅកាន់ Kizaru គឺលឿនខ្លាំងមែនទែនទោះបីលបឿន Luffy វាយប្រហារខ្លាំងប៉ុណ្ណាបើសម្រាប់ជាមួយនឹង Kizaru គឺ easy ហ្មងយើងឃើញថា Luffy ក៏បានវាយប្រហារទៅកាន់ Kizaru Kizaru ក៏បាននិយាយថា Gam Gam មេរេយើងក៏លេមើលខាង Luffy ឥឡូវក៏បានប្រើជាមួយនឹងក្បាច់ Gam Gam របស់គាត់ហើយដែលមានឈ្មោះថា Black Mamba បន្ទាប់មកក៏បានធ្វើការវាយប្រហារទៅកាន់ Kizaru ហើយ Kizaru ក៏បានទប់ទល់យ៉ាង chill ហ្មងគឺគ្មានបញ្ហាអ្វីទាំងអស់ហើយ Kizaru ក៏បាននិយាយទៅសារទៅកាន់ Luffy ថាឯងវាយឈ្នះខៃដល់ឥឡូវឯងពិតជាខ្លាំងមែនទែនក៏ប៉ុន្តែបន្ទាប់ពីថាមពលផ្ទុះយើងក៏បានឃើញថា Kizaru ក៏បាននិយាយប្រាប់ទៅកាន់ Luffy ថាឯងគឺជាចៅសមុទ្រហេតុអ្វីបានឯងនោះក៏ទៅជួយសង្គ្រោះដុកទ័រវេកាផាំងអញ្ចឹងយើងលេមើលខាង Luffy ក៏បាននិយាយសទៅកាន់ Kizaru ថាឯងប្រាប់ខ្ញុំហេតុអ្វីខ្ញុំជួយសង្គ្រោះដុកទ័រវេកាផាំងហេតុអ្វីបានឯងចង់សម្លាប់ដុកទ័រវេកាផាំងមានមូលហេតុអ្វីទាំងអស់ Kizaru ហើយ Luffy ក៏នៅតែបន្តវាយប្រហារទៅកាន់ Kizaru ក៏ប៉ុន្តែ Kizaru ក៏បានទប់ទល់យ៉ាង easy ហ្មង Kizaru ក៏បាននិយាយថារឿងទាំងនោះគាត់គឺមិនចង់ធ្វើនោះទេមិនដឹងថាគាត់នឹងគឺចង់ធ្វើរឿងអីនោះទេបន្ទាប់មក Kizaru ក៏បានធ្វើការគេចពី Luffy បន្ទាប់មកក៏បានធ្វើការហោះទៅយ៉ាងឆ្ងាយមែនទែនហើយ Luffy ក៏បាននិយាយថាអូឆ្ងាយខ្លាំងមែនទែនទៅណាបាត់ហើយយើងលេមើលខាង Kizaru វិញមកយើងឃើញថាថាមពលរបស់គាត់នឹងពិតជាលឿនខ្លាំងមែនទែនមក play ថគឺបានទៅដល់មកដាមុខរបស់ Luffy ហើយតាមពិតទៅថាមពលរបស់គាត់នឹងគឺជើងរបស់គាត់នឹងឯងគឺទៅដល់កណ្ដាលមុខរបស់ Luffy បន្ទាប់មក Luffy ក៏បានប៉ើងមិនដឹងថាអស់ប្រមាណម៉ែត្រនោះទេយើងហាទី3យើងឃើញថា Luffy ឥឡូវក៏បានប្រើជាមួយនឹង Gear 5របស់គាត់ហើយគឺ Joy Boy ហ្នឹងឯងអាហ្នឹងគេហៅ Joy Boy មកហៅ Joy Boy ដែរទៅតែជា Sun God Nika យើងឃើញថាជាមួយនឹង Gear 5របស់គាត់ហ្នឹងគឺបានបាយទៀតហើយគឺបានសែកអាឡេអាឡូសប្បាយចិត្តខ្លាំងមែនតើយើងលេមើលខាង Kizaru វិញឥឡូវក៏បានធ្វើដំណើរមកដល់កន្លែង Dr. Vegapunk ហើយក៏កំពុងតែចូលស្ដាប់សំឡេងរបស់ Luffy ដែលជា Gear 5កំពុងតែ Luffy ដែលជា idol របស់អ្នកទាំងអស់គ្នានឹងឯងគេទី5លយខ្លាំងមែនតើ Goodbye អេឈប់ឈប់មានរឿងមួយចង់ប្រាប់ទាំងអស់គ្នា Sorry ខ្លាំងមែនតើប្រហែលថ្ងៃហ្នឹងគឺមិនដែលបានចេញវីដេអូនោះទេដោយសារតែទូរស័ព្ទរបស់ខ្ញុំវាកាកខ្លាំងមែនតើដូចនេះហើយក៏មិនបានចេញរឿងសម្រាយតយ៉ាងហើយបានមើលទៀតពិតជា sorry ខ្លាំងមែនតើសម្រាប់បងបងមកថ្មីសូមពើអ្នកគ្នាកុំភ្លេចជួយ Subscribe អ្នកមួយផង។